ចំបងឯងធ្វើអីគេដ្រូនខ្ញុំហ្នឹងតិចតិចអើយ ខ្ញុំធ្វើការដោះថាសាច់ទឹកហ្នឹងបង ហឹមដោះទៅអី ខ្ញុំដោះយកមកលាងសម្អាតបងព្រោះដោយសារវាមានជាប់កំណកកបោអីផ្សេងផ្សេងដូចជាទឹកថ្នាំទឹកអីយើងបាញ់យូរទៅអញ្ចឹងណា អូអាហ្នឹងគេដោះបានហ៎ ដោះបានបង អើយចាប់បដៅខ្ញុំប្រើមិនដែលដឹងខ្ញុំមិនដែលលាងលីង ចាដោយសារអីខាងក្រុមហ៊ុនក៏យើងមានការណែនាំដែរអញ្ចឹងណានៅពេលដែលយើងបាញ់យូរទៅយូរទៅវាជាប់ជាមួយនឹងទឹកថ្នាំវាធ្វើឲ្យមានសភាពបែបនេះបង អូបែបហ្នឹងអត់ ចាអញ្ចឹងយើងត្រូវការដោះយកមកលាងសម្អាតចេញ អូ ចាកុំឲ្យវាស្ទះឬមួយក៏អីវាមានបញ្ហាដល់ម៉ូទ័រឬមួយក៏មានអីផ្សេងផ្សេងអញ្ចឹងណាយើងដោះឲ្យស្អាតយើងរៀបចូលវិញ ខ្ញុំប្រើរាប់ឆ្នាំរាប់ខែមិនដែលដឹងមិនដែលដោះអីទេអញ្ចឹងបានមើលកកតិចតិចអស់តាមពិតមកពីអញ្ចឹងហ៎ អញ្ចឹងយើងត្រូវធ្វើតាមការណែនាំរបស់ខាងក្រុមហ៊ុនដែរអញ្ចឹងណាប អូ ង ហ្នឹងហើយបង ចា អាហ្នឹងអីគេហ្នឹង អាហ្នឹងសោបងសោយើងមានទាំងឈុតអញ្ចឹងណា ចឹងយើងដោះតដៃទៅទេអត់បានទេ អត់បានទេបងអត់បានទេអញ្ចឹងយើងត្រូវការរើសសោដែលត្រូវជាមួយនឹងចាខ្ចៅនេះ ណែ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  ចានេះខ្ចៅនេះឃើញ ឃើញចាអត់សូវច្បាស់ ចាអត់សូវច្បាស់ហើយដោយសារវាជាប់កំណកច្រើនពេកអញ្ចឹងណា អូអញ្ចឹងដោះមកអញ្ចឹង ចា មើលសុំចេះដែរមើលមិនដែលដឹងសោះចេះតែប្រើ មកចាខ្ញុំបរៀន OK បង OK តើមកយើងរើសសោណាដែលត្រូវជាមួយនឹងទំហំខ្ចៅនេះចាកុំឲ្យយើងយកធំពេកឬមកក៏តូចពេកវាយើងដោះចេញឯងអញ្ចឹងណា អូអូ អញ្ចឹងខ្ញុំចាប់ផ្ដើមដោះឲ្យមើលណា បាទបាទបាទអាយ៉ាអូអានេះនារីក៏ធ្វើបានដែរណា ធ្វើបានបង តែខ្ញុំបរោះលេងប្រើអត់ដឹងដោះដឹងអីចោលប្រើ ចា ម៉ាស់គេប្រើនេះ បងអត់បានតាមដាន page របស់ក្រុមហ៊ុនឬមួយក៏អត់បានស្ដាប់តាមការណែនាំរបស់ខាងក្រុមហ៊ុនអញ្ចឹងណា អូហ្នឹងហើយបងសុំតោះសុំតោះ អត់អីទេអត់មានទោសឲ្យទេ យ៉ាអានេះគេដោះអញ្ចឹងណា ចាអូ មើលដោះខាងក្នុងហ្នឹងមានអីខ្លះទៅ ក្នុងហ្នឹងមែនក្នុងហ្នឹងចាំមើលខ្ញុំបង្ហាញ នេះទុកស្រួលបងយ៉ាត់បាត់របស់ខ្ញុំ ចានេះ អូ បងឃើញអត់បងឃើញស្នំមានជួមតែលក្ខណៈថាថ្នាំវាកកនៅក្នុងហ្នឹងហ្មងអញ្ចឹងណាអញ្ចឹងគឺតម្រូវឲ្យបងធ្វើការដោះលាងសម្អាតចេញ អូអញ្ចឹងបើយើងអត់លាងវាកើតអីទៅ អត់លាងវាអាចនឹងធ្វើឲ្យការសាច់ទឹកវាអត់បានល្អចេញអត់អត់គ្រប់ទៅតាមតាមរុនរបស់គេអញ្ចឹងណា បាទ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 តោះតោះឥឡូវយើងត្រូវធ្វើអីទៀតណា ចាដល់វគ្គហ្នឹងហើយគឺយើងចូលដល់ការលាងសម្អាតហើយ OK ចាហើយណាមួយទៀតយើងត្រូវការ check មើលដែរថា ហឹម បើសិនជាយើងដោះហើយបើសិនជាយើងមើលទៅឃើញថាអឺជុំវិញហ្នឹងគឺមានអត់មានបែកបាក់កន្លែងណាមួយឬមួយក៏អាដុំ3នេះអត់មានបែកអីទេគឺយើងអាចប្រើបានធម្មតាលាងសម្អាតហើយយើងដាក់ចូលវិញធម្មតាតែបើសិនជាក្នុងលក្ខខណ្ឌមួយយើងដោះមកឃើញថាវាបែកកន្លែងណាមួយគឺយើងតម្រូវឲ្យដូរចេញ យើងប្រើតទៀតអត់បានទេ អឺប្រើអត់បានទេព្រោះដោយសារកាលណាតើពេលវាមានបាក់អីមួយទីមួយបើបាក់បដូរក្រានេះយើងចាប់ចូលអត់ចូលទេ បដូរបដូរមិនបដូរមិន បដូរក្រានេះដុំនេះចាអញ្ចឹងយើងយើងចាប់ចូលអត់ចូលទេហើយបើសិនជាវាបែកនៅកែមកែមនេះគឺបញ្ហាទៅលើការសាច់ទឹកវិញ OK បងយល់បងយល់យល់តែបើសិនជាវាបែកបាក់អញ្ចឹងម៉ូទ័រយើងមានបញ្ហាអីអត់ថ្ងៃក្រោយ ពាក់ព័ន្ធជាមួយម៉ូទ័រក៏អាចមានបញ្ហាដែរបើសិនជាយើងនៅតែធ្វើការទាំងទាំងវិថាដូចវាចេញមកវាអត់ស្មើអត់អីចឹងវាពាក់ព័ន្ធជាមួយនឹងម៉ូទ័រសាច់ដែរថ្ងៃក្រោយណា អូអញ្ចឹងកូនវិបត្តិវាច្រើនដែរបើវាខូចយើងអត់ដូរណា មកមិនលាងអត់ចេញអញ្ចឹង ចាបងពាក់ព័ន្ធជាមួយនឹងការលាងសម្អាតជាមួយនឹងទឹកធម្មតាគឺវារៀងពិបាកចេញបន្តិចបងព្រោះដោយសារវាថ្នាំវាកកយូរអញ្ចឹងណាអញ្ចឹងបើសិនជាយើងចង់ឲ្យងាយស្រួលហើយលឿនបងអាចមានមានទឹកថ្នាំជាមួយ ទឹកថ្នាំ ទឹកលាងសម្អាតបង OK បង ចាអរគុណច្រើនពុកម៉ែបងប្អូនអរគុណសម្រាប់ការតាមដានវីដេអូនេះអញ្ចឹងជួបគ្នាជាមួយនឹងនាងខ្ញុំនៅវីដេអូក្រោយអរគុណច្រើន នាំចូលនិងចែកចាយដោយក្រុមហ៊ុន PLC PLC Profit Linker Cambodia។